សួស្តីបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួយមកខ្ញុំឡើងដែរហើយបាទថ្ងៃនេះដែរខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាមកដឹកអំពីរបៀបទស្សនារឿងភាគថៃហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងតាមដានវីដេអូនេះតាំងពីចំណុចចាប់ដើមរហូតដល់ចុងចប់ហើយបើបងប្អូនមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូឬក៏អាចឆាតមកសួរខ្ញុំតបក៏បានដែរបងប្អូនហើយបើខ្ញុំធ្វើវីដេអូនេះក៏ចង់តាំងក
អញ្ចឹងក៏អាចខាតពេលវេលាដ៏មានតម្លៃរបស់បងប្អូនយើងទៅទស្សនាវីដេអូទាំងអស់គ្នាជាចុងក្រោយខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដែលមានតម្លៃរបស់បងប្អូនមកទស្សនាវីដេអូរបស់ខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតមកដល់ចុងចប់ហើយខ្ញុំក៏សូមជូនពរឲ្យបងប្អូនទទួលទានរកស៊ីមានបានកាន់តែច្រើនអាយុកាន់តែយឺនយូរសម្រាប់កាន់តែសុខស្អាតជាពិសេសនោះសូមបងប្អូនជៀសផុតពីជំងឺ COVID-19 ទាំងអស់គ្នាហើយសូមបងប្អូនកុំភ្លេចធ្វើតាមការណែនាំរបស់ក្រសួងសុខាភិបាល3ការពារដើម្បីការពារដល់ក្រុមប្រឹក្សារបស់យើងអ្នកជិតខាងរបស់យើងជាពិសេសខ្លួនរបស់យើងផ្ទាល់ផងដែរ
ហើយបើខ្ញុំធ្វើវីដេអូនេះខុសឆ្គងត្រង់កន្លែងណាក៏សូមឲ្យបងប្អូនដែលជាស្នាអភ័យទោសដល់ខ្ញុំផងបាទហើយបើបងប្អូនមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូឬក៏អាចឆាតមកសួរខ្ញុំផ្ទាល់ក៏បានដែរបងប្អូនហើយខ្ញុំអរសូមអីពីបងប្អូនច្រើនទេខ្ញុំសូមឲ្យបងប្អូនចុច Subscribe ចុចសញ្ញារកណ្ដឹងឬសូមបងប្អូនយកពាក្យខាងលើអល់ខ្ញុំសូមតែប៉ុណ្្នឹងទេបងប្អូនហើយវីដេអូនេះដែរសូមមកចែករំលែកទំនឹងអូខេគា